បាទសួស្តីដល់អ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានវីដេអូមួយដែលវីដេអូនោះបងប្អូនមួយចំនួនពីអតីតកាលដែលគាត់នៅក្មេងប្រហែលជាគាត់នឹងឆ្លងកាត់សម្រាប់ដែលអ្នកដែលគាត់ឆ្លងកាត់នឹងភាគច្រើនគឺក្មេងដែលអ្នកនៅជនបទណាចឹងដោយសារខ្ញុំឃើញក្មេងៗគាត់លេងអញ្ចឹងបងប្អូនអាចនឹងឆ្ងល់ថាការឆ្លងកាត់នេះជាវីដេអូបែបម៉េចហើយខ្ញុំនឹងធ្វើការបង្ហាញអញ្ចឹងកុំភ្លេចធ្វើការតាមដានបងប្អូនខ្ញុំនឹងធ្វើការបង្ហាញជូនដល់អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំនឹងធ្វើការដាក់ទៅសម្រាប់វីដេអូនោះគឺខ្ញុំឃើញថាឃើញហើយវាអារម្មណ៍មួយថាជាអតីតកាលមួយដែលយើងធ្លាប់ឆ្លងកាត់ដែរបាទអញ្ចឹងនេះទស្សនវិជ្ជានៅខាងស្រុករបស់ខាងខ្ញុំនោះគឺថាផ្លូវឥឡូវមានរៀបចំបានត្រឹមត្រូវហើយបើយើងសម័យមើលពីការជំនាន់1991ឬក៏1997 98អីផ្លូវអត់ទាន់មានបានធ្វើត្រឹមត្រូវទេអញ្ចឹងតើទៅនឹងនេះគឺពិបាកជាអញ្ចឹងឥឡូវហ្នឹងផ្លូវឥឡូវគឺបានធ្វើបានស្អាតច្រើនហើយសម្រាប់មនុស្សមួយចំនួនគាត់អាចនឹងពេលដែលគាត់មកលេងស្រុកអាចនឹងផ្លិចតើទៅនឹងផ្លូវគឺមានការអភិវឌ្ឍការចាក់ប៊ីតុងច្រើនការជំនាន់ឲ្យខ្ញុំនៅខ្ទង់ឆ្នាំប្រហែលជា1998 99អីកាលហ្នឹងផ្លូវអត់ទាន់បានធ្វើត្រឹមត្រូវទៅរៀនទៅអីគឺវាលំបាកហាងមុខចាស់នេះគឺអូអញ្ចឹងសម្រាប់វីដេអូដែលខ្ញុំចង់បង្ហាញនេះបងប្អូនអាចតាមមើលប្រហែលជាដឹងហើយនេះការជំនាន់នៅក្មេងប្រហែលជាធ្លាប់មានអ្នកឆ្លងកាត់លេងអានឹងគេហៅថាលេងឈូសដាក់លុយហ្នឹងលេងឈូសដាក់លុយអញ្ចឹងការជំនាន់មុនគឺខ្ញុំធ្លាប់ឆ្លងកាត់ដែរតើទៅនឹងការលេងឈូសដាក់លុយនេះអញ្ចឹងលេងមួយដៃម៉ានអូនលេងមួយដៃម៉ានមួយដៃ500មួយដៃ500អញ្ចឹងអូណោះគេហ្វីណោះអូលុយឡើងខាប់ហ្មងណោះតែគាត់វីដេអូមួយនេះខ្ញុំឃើញគាត់លេងអញ្ចឹងទៅក៏ចង់ធ្វើជាវីដេអូមួយបង្ហាញដល់អ្នកទាំងអស់គ្នាថាការជំនាន់ខ្ញុំនៅក្មេងក៏ខ្ញុំធ្លាប់ឆ្លងកាត់ដែរតើទៅនឹងការលេងឈូសដាក់លុយហ្នឹងអាហ្នឹងគេហៅថាលេងអីគេលេងឈូសវ៉ែនណាលេងឈូសវ៉ែនហ្នឹងបើយើងនិយាយទៅយើងឈូសពីដៃជើងមួយទៅប៉ះដៃជើងមួយទៀតត្រូវហ្នឹងហើយហ្នឹងអាហ្នឹងគេហៅលេងឈូសវ៉ែនប្រយ័ត្នអត់ស្គាល់ការជំនាន់មុនក៏ខ្ញុំធ្លាប់ឆ្លងកាត់ដែរទស្សនវិជ្ជាបែបនេះនោះគឺការហ្នឹងជំនាន់ហ្នឹងលេងមួយដៃ100អីដែរព្រោះកាលហ្នឹងលុយវាថ្លៃតែឥឡូវក្មេងឥឡូវមានការអភិវឌ្ឍច្រើនលេងមួយដៃនេះមួយដៃឬក៏មួយជើងហ្នឹង500អញ្ចឹងឥឡូវមើលគាត់ឈុំមកដុកទៀតអង្គស្ពតទៀតទីទៀតតែថាអេម៉ូតូយ៉ាប់យ៉ៃលេងចូលកលៀតិចព្រោះផ្លូវនេះគឺផ្លូវបេតុងណាអញ្ចឹងអាចនឹងមានជីលឿនអញ្ចឹងគ្នាយើងអូនគៀងចូលខាងលឿនណាចឹងអ្នកដែលលេងនៅតាមផ្លូវហ្នឹងប្រយ័ត្នប្រយែងឡានដឹកដីក៏មានច្រើនដែរអញ្ចឹងជៀសវាងមានបញ្ហាគ្រោះថ្នាក់អញ្ចឹងគឺត្រូវចូលកលៀតអញ្ចឹងអត់ថ្ងៃហ្នឹងគ្រាន់ចង់ធ្វើជាវីដេអូមួយដើម្បីបង្ហាញដល់បងប្អូនក៏ដូចជាមិត្តភក្តិទាំងអស់គ្នាដែលតែងតែតាមដានរាល់សកម្មភាពរបស់ខ្ញុំកន្លងមកដោយសារទស្សនវិជ្ជាបែបនេះគ្រាន់តែឃើញក៏យើងអាចសម័យមើលថាវាជាទស្សនវិជ្ជាមួយដែលវាសុវ័យការជំនាន់ហ្នឹងជាគិតមើលការជំនាន់ខ្ទង់ឆ្នាំប្រហែលជា1991តើទៅនឹងអា technology ហ្នឹងហ្គេមអីសម្រាប់កូនក្មេងនៅតាមជនបទក៏មិនទាន់មានដែរឥឡូវសម័យសង្ហាយ2025ប្រព័ន្ធ technology វាមានការអាប់ដេតច្រើនអញ្ចឹងក្មេងខ្លះបើសម្រាប់ក្មេងនៅភ្នំពេញគឺច្រើនគាត់អត់ដែរស្គាល់អាលេងប្រភេទបែប Choose Seven ហ្នឹងនោះជាទូទៅទម្លាប់របស់គាត់គឺគាត់ប្រើប្រាស់ទូរស័ព្ទដៃដូចជា smartphone ហ្នឹងគឺគាត់លេងនៅហ្គេមតែម្ដងបាទអញ្ចឹងសម្រាប់ក្មេងបែបស្រុកស្រែបែបជនបទគឺគាត់ភាគច្រើនគឺគាត់លេងទស្សនវិជ្ជាបែបនេះដូចជាលេងឈូសដាក់លុយឬក៏លេងលេងទាញច្បាប់ឬក៏លេងគេហៅថាលេងបាញ់ថុយតាក់ទងនឹងបាញ់ថុយលេងប៊ូ
អាហ្នឹងគឺទស្សនវិជ្ជាបែបហ្នឹងគឺភាគច្រើនក្មេងជនបទសិក្សាគឺគាត់អាចនឹងដឹងច្រើនតែបើសម្រាប់ក្មេងទីប្រជុំជនដែលគាត់រស់នៅខាងភ្នំពេញដែលទីកន្លែងដែលសម្បូរសបាយគឺគាត់ភាគច្រើនគឺគាត់អត់ដែរស្គាល់ទេភាគច្រើនគឺគាត់លេងតែប្រភេទពពួក smartphone លេង game តែម្ដងបាទអញ្ចឹងថ្ងៃនេះគឺរៀងប្លែកដែរដោយសារក្មេងៗគាត់នៅចិត្តផ្ទះគាត់បានលេងអញ្ចឹងគាត់ចង់ធ្វើជាវីដេអូដើម្បីមកធ្វើការបង្ហាញជូនដល់អ្នកទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញតែប៉ុណ្្នឹងទេអញ្ចឹងជាចុងបញ្ចប់នៃវីដេអូខ្ញុំបាទក៏សូមអរគុណដល់បងប្អូនក៏ដូចជាមិត្តភក្តិទាំងអស់គ្នាដែលតែងតែគោរពស្រឡាញ់រាល់ការចែករំលែករបស់ខ្ញុំកន្លងមកបាទអញ្ចឹងជម្រាបលាបាយបាយ